ហើយរំភើបតាមបងស្រីពីការផ្នែកម្ខាងខំធ្វើដំណើរពីបាត់ដំបងមកប្រឡងចម្រៀងនៅភ្នំពេញលោកស្រីត្រីដាណាពេញចិត្តនឹងការតស៊ូមិនបោះបង់ក្តីស្រមៃបែបនេះលោកស្រីបានណាត់ជួបហើយជូនថាវិការមួយចំនួននៅការពីថ្ងៃទី12ខែធ្នូឆ្នាំ2020វេលាម៉ោង7យប់ថ្មីៗនេះកម្មវិធីសំនឹងពេជ្រ NNP បានមកដល់វគ្គជំរុះវគ្គទី2ហើយក្នុងនោះគេឃើញបេក្ខជននិងបេក្ខនារីដែលបានចូលប្រឡងក្នុងកម្មវិធីនេះសុទ្ធតែមានសមត្ថភាព អស្ចារ្យរៀងរៀងខ្លួនស្ដាប់ហើយពិតជាមានអារម្មណ៍លង់ទៅតាមបទចម្រៀងតែម្ដងនៅក្នុងនោះក៏មានប្អូនស្រីម្នាក់បើទោះបីជាពីការផ្នែកម្ខាងក៏ដោយក៏មិនបានបោះបង់ក្តីស្រមៃរបស់ខ្លួនឡើយដោយបានមកចូលរួមក្នុងកម្មវិធីនេះថែមទៀតដល់ថ្នាក់ធ្វើឲ្យលោកស្រីត្រីដាណាបានពេញចិត្តយ៉ាងខ្លាំងចំពោះការតស៊ូមួយនេះហើយក៏បានណាត់ជួបប្អូនស្រីម្នាក់នេះជួបផ្ទាល់នៅហាងពេជ្ររបស់លោកស្រីតែម្ដង ហើយព្រមទាំងឲ្យប្អូនស្រីពីការផ្នែកនេះបកស្រាយបទចម្រៀងមួយបទដល់ពីរោះថែមទៀតក្នុងនោះផងដែរដើម្បីជាការលើកទឹកចិត្តថ្វាយការហាងពេជ្ររំនេះបានលើកទឹកចិត្តប្អូនស្រីម្នាក់នេះក៏បានជូនថ្វាយការទៅដល់ប្អូនស្រីនោះចំនួន $500ដែលទាក់ទងទៅនឹងប្អូនស្រីពីការផ្នែកម្នាក់ដែលគាត់បានធ្វើដំណើរមកពីខេត្តបាត់ដំបងមកប្រឡងចម្រៀងនៅក្នុងកម្មវិធីសំនៀង NNP ហើយក្នុងនោះផងដែរលោកស្រីត្រីដាណាដែលឃើញពីការតស៊ូរបស់ប្អូនស្រីក៏បានណាត់ជួបប្អូនស្រីនៅហាងពេជ្ររបស់លោកស្រីផ្ទាល់តែម្ដងហើយលោកស្រីក៏បានជូននូវថវិកាចំនួន $500ទៅដល់ប្អូនស្រីថែមទៀតចាតែកតឹងទៅនឹងអត្ថបទនេះនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូនអត្ថបទទី2តទៅនឹងសែនអសូរណាស់បរិមនៈបានស្លាប់បាត់បង់ជីវិតទាំងវិក្មេងដោយសារតែរឿងមួយនេះលោកអ្នកជាច្រើនបានយល់ជ្រាបហើយថាជីវិតសង្ខារមិនទៀងនោះឡើយ ព្រោះថាមនុស្សយើងម្នាក់ៗនៅលើភពផែនដីមួយនេះគ្មានអ្នកណាម្នាក់អាចជាផុតឬគេចផុតពីសេចក្តីស្លាប់បាននោះទេមនុស្សគ្រប់រូបអាចដឹងពីថ្ងៃចាប់កំណើតប៉ុន្តែមិនមាននរណាម្នាក់អាចដឹងពីថ្ងៃដែលខ្លួនត្រូវចែកឋានោះឡើយហើយគ្រប់ការជួបជុំទាំងអស់គឺមានពេលវេលាណាមួយដែលនឹងត្រូវបែកគ្នាព្រោះនេះគឺជាច្បាប់នៃធម្មជាតិបានកំណត់រួចរាល់ទៅហើយចំណែកការនៅពីថ្ងៃទី11ខែធ្នូឆ្នាំ2020យុវជនម្នាក់មានឈ្មោះថាអឿនជ
រហូតបាត់បង់ជីវិតចាកចោលក្រុមគ្រួសារមិត្តភ័ក្តិទាំងវ័យក្មេងគឺព្រោះដោយសារតែខ្ចោកើហើយយ៉ាងណាមិញក្នុងនោះបើយោងទៅតាមរយៈគេហទំព័រ Facebook មួយដែលមានឈ្មោះថាណាប៊ីយ៉ាដែលត្រូវជាសង្សារនៃសពខាងលើនេះបានបង្ហោះសារមួយឃ្លាដោយបង្ហាញពីអារម្មណ៍សោកសៅថាលឿនពេកហើយអូនទទួលយកអត់បានទេអាបងជីវុនក្នុងនោះផងដែរបន្ទាប់ពីទទួលបានដំណឹងដ៏សែនក្រៀមក្រំមួយនេះធ្វើឲ្យមហាជនក៏ដូចជាអ្នកដែលបានស្គាល់សពបានសម្ដែងនូវការសោកស្ដាយជាពន់ពេកនិងបានចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំមួយនេះផងដែរចាតើតើទៅនឹងអត្ថបទទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា